ើអ្នកចូលចិត្តបរិភោគបង្គាឬក៏អត់គ្រឿងសមុទ្រនេះប្រសើរណាស់ចំពោះសុខភាពដើម្បីទប់ស្កាត់ជំងឺច្រើនបង្គាគឺជាប្រភពនៃសារធាតុចិញ្ចឹមដ៏ល្អមួយដែលមនុស្សភាគច្រើនមិនចាប់អារម្មណ៍ការពីមានរសជាតិឆ្ងាញ់ហើយនោះបង្គាក៏ជាប្រភេទនៃអាហារគ្រឿងសមុទ្រដែលផ្ទុកសម្បូរទៅដោយវីតាមីនក៏ដូចជាជាតិរ៉ែនិងអាស៊ីតខ្លាញ់ចាំបាច់សម្រាប់រក្សានៅសុខភាពល្អប្រសើរថ្ងៃនេះយើងខ្ញុំនឹងបង្ហាញឲ្យដឹងអំពីអត្ថប្រយោជន៍គួរឲ្យភ្ញាក់ផ្អើលនៃការទទួលទានបង្គាទី1បញ្ឈប់បញ្ហាសក់ជ្រុះនោះក៏ព្រោះតែបង្គាជាប្រភពដ៏ប្រសើរនៃជាតិសង្កសីហើយកង្វះនៃជាតិសង្កសីជាកត្តាចម្បងបំផុតមួយដែរនៃបញ្ហាជ្រុះសក់ដូច្នេះចូលបន្ថែមបង្គានៅក្នុងរបបអាហារប្រចាំថ្ងៃឬក៏បង្កើនការទទួលទានបង្គាដើម្បីទទួលបាននូវជាតិសង្កសីគ្រប់គ្រាន់ទី2បង្កើននៅបរិមាណកោសិកាឈាមក្រហមបង្គាគឺមានផ្ទុកសម្បូរទៅដោយជាតិរ៉ែនិងសារធាតុចិញ្ចឹមសំខាន់ៗក៏ដូចជាប្រូតេអ៊ីនវីតាមីនអាស៊ីតខ្លាញ់អូមេហ្គា3រួមទាំងជាតិដែកដែលធ្វើឲ្យការទទួលទានគ្រឿងសមុទ្រនេះអាចជួយរាងកាយនៅក្នុងការបង្កើនការផលិតកោសិកាក្រពះឈាមក្រហមហើយកោសិកាក្រហមដើរតួនាទីចាំបាច់ណាស់នៅក្នុងរាងកាយមនុស្សដោយដឹកនាំអុកស៊ីសែនទៅកាន់គ្រប់សរីរាង្គទី3បង្កើននៅមុខងារក្រពេញទីរ៉ូអ៊ីតបង្គាគឺជាប្រភពដ៏ប្រសើរនៃសារធាតុអាយូឌីនដែលជួយរក្សានិងបង្កើនមុខងារនៃក្រពេញទីរ៉ូអ៊ីតហើយក្រពេញទីរ៉ូអ៊ីតដើរតួនាទីយ៉ាងសំខាន់នៅក្នុងដំណើរការនៃការដុតរំលាយអាហារទាំងមូលក្នុងរាងកាយទី4រក្សាសុខភាពឆ្អឹងល្អរឹងមាំបង្គាវាមានផ្ទុកសម្បូរទៅដោយសារធាតុចិញ្ចឹមចាំបាច់រួមបញ្ចូលទាំងកាល់ស្យូមម៉ាញ៉េស្យូមសង្កសីផូស្វ័រនិងវីតាមីន D ដែលឆ្អឹងត្រូវការដើម្បីរក្សានូវភាពរឹងមាំជៀសផុតពីជំងឺពុកឆ្អឹងក៏ដូចជាទប់ស្កាត់ការបាត់បង់ម៉ាស់នៃឆ្អឹងផងដែរទី5កាត់បន្ថយហានិភ័យនៃជំងឺដាច់សរសៃឈាមគូក្បាលនិងគាំងបេះដូងបង្គាមានផ្ទុកនៅអង់ស៊ីមដ៏កម្រមួយដែលគេហៅថា Fibrinolytic ដែលជួយទប់ស្កាត់ការកកឈាមឬក៏ស្ទះសរសៃឈាមបានយ៉ាងប្រសើរដូច្នេះការទទួលទានបង្គាអាចជួយកាត់បន្ថយនៅហានិភ័យនៃជំងឺគាំងបេះដូងនិងដាច់សរសៃឈាមនៅក្នុងខួរក្បាលគួរឲ្យកត់សម្គាល់លើសពីនេះទៅទៀតបង្គាក៏ជាប្រភពដ៏ប្រសើរបំផុតមួយនៃជាតិប៉ូតាស្យូមដែលមានប្រសិទ្ធភាពនៅក្នុងការបង្កើនសុខភាពបេះដូងរក្សានៅសុខភាពបេះដូងរក្សាអត្រានៃចង្វាក់បេះដូងនិងជួយកាត់បន្ថយសម្ពាធឈាមផងដែរទី6កាត់បន្ថយហានិភ័យនៃជំងឺមហារីកបង្គាក៏មានផ្ទុកសម្បូរទៅដោយសារធាតុប្រឆាំងទៅនឹងអុកស៊ីតកម្មនិងជាតិរ៉ែជាច្រើនប្រភេទដែលជួយប្រយុទ្ធប្រឆាំងរ៉ាឌីកាល់សេរីក៏ដូចជាកាត់បន្ថយការលូតលាស់នៃដុំសាច់មហារីកផងដែរ